ជាងណាកំពុងចាក់ប៊ីតុងនេះខ្ញុំកណាសូមបញ្ជាក់ប្រាប់សពជនអ្នកដំលឹងទាវពុទ្ធបរិស័ទថាថ្ងៃនេះថ្ងៃទី30ខែ9 2014កណានេះគឺថាជាងកម្មកររបស់យើងគឺបានចាក់ណាបានចាក់ប្លង់សេប្រាសាទខឿនប្រាសាទរបស់យើងនេះគឺជាងលោកកំពុងតែនឹងលាយណាលាយកបោណាលោកតានិយាយឃើញហើយគឺថាគាត់កំពុងតែនឹងរៀបចំលាយកបោហុចតគ្នាមកលោកតានិយាយឃើញហើយថ្ងៃក្តៅក៏ប៉ុន្តែទោះជាក្តៅមិនក៏នៅតស៊ូណាតស៊ូដើម្បីជូនដល់ពិភពលោកឲ្យលោកដឹងពីបញ្ហាការដែលសាងសង់ការដែលធ្វើការដែលថ្វាយការដែលបំពេញបេសកកម្មនៅខឿននៅប្រាសាទយើងនេះគណានេះសបញ្ជាក់ថាជាការពិតអ្វីដែលយើងបានធ្វើគណាយើងបានបំពេញបេសកកម្មគណាដែលមានតម្លៃណាខ្ញុំគណាសូមចម្រើនពរលោកតាយាយនេះជាប្រាសាទល្អណាស់លោកតាយាយហើយក្បាច់រចនាបថប្រណិតតបតែងในរចនាបថខ្មែរសុទ្ធសាធក្បាច់បន្ទាយស្រីគណាលោកតាយាយមើលចោះគណាគឺទិដ្ឋភាពល្អវិសេសវិសាលវិសេសពិសិដ្ឋគណាលោកតាយាយមើលហើយគឺថាឃើញនៅប្រាសាទរបស់យើងល្អហើយវិសេសបំផុតហ្នឹងគឺថាមោទនភាពនៃប្រជាណាចក្រកម្ពុជាផងហើយជាមោទនភាពរបស់ស្រុកខ្មែររបស់យើងដែលយើងបានធ្វើសម្រាប់ឧទ្ទិសចំពោះពុទ្ធសាសនាជាតិនិងវប្បធម៌ជាតិនិងអរិយធម៌ជាតិខ្មែរយើងហើយសម្រាប់ប្រជាពលរដ្ឋសំខាន់ផុនគឺសម្រាប់ព្រះបរមីដែលលោករក្សានៅទឹកដីរាប់សិបលានឆ្នាំកន្លងមកហើយនោះគឺថាគណៈកម្មការក៏ដូចជាជាងគឺថាលោកខិតខំដើម្បីនឹងការធ្វើឲ្យសូមបំពេញនីវដែលអាដាមលោកជំទាវលោកស្រីនាងកញ្ញាជាសពប្រជាជនជាតិអន្តរជាតិជាពុទ្ធបរិស័ទណាខឿននេះយើងត្រូវការគម្រោង 50,000 ដុល្លារណាពោះការដែលសាងសង់ដែលខ្ញុំកណាផ្សាយពីថ្ងៃមុននោះ 370,000 ដុល្លារមក38ណា38មក38 39 7 40,000 ហើយណាដែលយើងបានសាងសង់ប្រាសាទផងបរិដីផងកែតម្រង់ខឿនប្រាសាទផងអំពូភ្លើងផងសុំទ្វាផងការ៉ូផងកណាដបូលប្រាសាទផងកណានេះខ្ញុំក៏ណាខ្ញុំសូមបញ្ជាក់ប្រាប់លោកតាលោកយាយលោកមីលមីងលោកជ្រាបអំពីបញ្ហានៃការសាងសង់នៅទឹកដីភ្នំរបស់យើងហើយភ្នំនេះខៀវណាលោកតាយាយមើលទៅភ្នំនេះដូចនាគអញ្ចឹងកណារៀងដូចនាគណាដូចមេដានាគរបស់យើងអញ្ចឹងគឺថានាគខៀវណាគឺណាលោកតាយាយមើលចោះគឺថាដូចនាគខៀវកណានេះខ្ញុំថតពីលើកំពូលភ្នំផ្ទាល់ណាហើយដើម្បីជូនដល់បងប្អូនជនរួមជាតិឲ្យលោកបានមើលទិដ្ឋភាពជុំវិញប្រាសាទរបស់យើងកណានេះដីដែលខ្ញុំកណាបានថតជាបន្តបន្ទាប់នោះគឺជាដីចំនួន2 ហិកតាហើយបានធ្វើលបងព័ទ្ធជុំវិញមានដើមកញូងមានដើមបេងបច្ចឹកហើយសក្រំហើយមានដើមផ្សេងទៀតណាមានដើមកគីអីយ៉ាងដើមគឺតែបានដាំណានៅតំបន់ដីរបស់យើងផងដែរកណាឲ្យខ្ញុំថតនេះគឺសម្រាប់ឲ្យបងប្អូនពិភពលោកលោកបានឃើញនៅអំពីទិដ្ឋភាពជុំវិញនៅលើកំពូលភ្នំរបស់យើងក៏ដូចជាបរិស្ថានជុំវិញនៅភ្នំរបស់យើងដែលបានធ្វើហើយដែលបានកសាងនៅជុំវិញភ្នំនេះដែលខ្ញុំកណាថតជូនដល់សពប្រជាជនឲ្យលោកបានជ្រាបនេះផ្លូវចូលណាឡានម៉ូតូសម្ភារៈអីហ្នឹងគឺតែដឹកចូលមកតាមផ្លូវរបស់យើងដែលខ្ញុំកណាបានចម្រើនពរពីថ្ងៃមុនហើយបដោយ500ម៉ែត្រណាហើយនេះគឺជុំវិញភ្នំយើងហើយជុំវិញប្រាសាទដែលខ្ញុំបានថតវីដេអូដើម្បីជូនដល់ពិភពលោកជូនអ្នកដំលជំទាវពុទ្ធបរិស័ទណាឲ្យលោកបានដឹងនៅអំពីការខិតខំប្រឹងប្រែងដូចខ្ញុំកណាបញ្ជាក់អញ្ចឹងថាការជួយជាតិ នោះតែតែយើងជួយថវិកាជួយសាងសង់ជាតិយើងហើយបើយើងស្រឡាញ់បុណ្យនោះតែតែយើងធ្វើបុណ្យណាហើយបើយើងស្រឡាញ់ការសាងសង់នោះតែតែយើងលះបង់ឧបត្ថម្ភជួយគ្រប់គ្រងការសាងសង់គម្រោងអភិរក្សនិងការសាងសង់ភូមិឃុំស្រុកខេត្តនៃប្រជាណាចក្រកម្ពុជានឹងបានឈ្មោះទៅរីចម្រើនហើយបើយើងអត់បានចំណាយថវិកាបន្តិចបន្តួចទាំងអស់ហ្នឹងដើម្បីជួយកសាងទេគឺថាយើងនៅការខ្វះខាតដដែលណាការសាងសង់ណាអញ្ចឹងគឺថាអ្វីដែលខ្ញុំកណាខ្ញុំបញ្ជាក់ប្រាប់លោកតាយាយនេះហើយការដែលធ្វើនេះនៅខ្វះខាតច្រើនណាស់លោកតាយាយខ្វះស៊ីម៉ង់ខ្វះដែកខ្វះខ្សាច់ខ្វះថ្មមិនកំណត់ទេលោកតាយាយគឺថាមកមួយឡានជូនឡើង2ឡានជូន3ឡានជូនលោកតាយាយឃើញកម្មករលោកជូនខ្សាច់ជូនថ្មណាលោកពិបាកលោកតាយាយមើលខ្ញុំក្រាថតកាមេរ៉ាលោកតាយាយឃើញណាតន្តីសិតតែថ្មហើយលោកជាប្រជាពលរដ្ឋលោកជាមនុស្សធម្មតាដូចយើងដែរគាត់ហត់ណាក៏ប៉ុន្តែអ្វីដែលគាត់ត្រូវការបច្ច័យគឺមួយថ្ងៃ6ដុល្លារឬ5ដុល្លារទេហេតុអីពីព្រោះគាត់ហត់ណាថវិកាប៉ុណ្ណឹងលោកតាប្រសាទមួយថ្ងៃបាន100ដុល្លារ200ដុល្លារនោះនឹងការបាន500នឹងការបាន100ដុល្លារការ50ដុល្លារ10ដុល្លាររាល់ថ្ងៃតាតែលុយដែលតាប្រសាទហ្នឹងគឺយកលុយមកជួយសាងសង់មកជួយជាងមកជួយម្ហូបមកជួយភេសជ្ជៈមកជួយទឹកសុទ្ធទឹកក្រូចណាមកជួយទិញនំឲ្យកពិសាអញ្ចឹងគាត់មានកម្លាំងជួយម្ហូបគាត់ជួយទិញអង្គឲ្យគាត់នឹងហើយបានគេហៅថាការជួយប្រោះប្រជាពលរដ្ឋហ្នឹងយកលុយមកកសាងជាតិយើងមកសាងប្រាសាទយើងមកសាងជាកតិកភណ្ឌរបស់ប្រជារាស្ត្រជាកតិកភណ្ឌរបស់យើងទាំងអស់គ្នាណាជាកេរមរតករបស់យើងហើយបើសិនជាខ្ញុំកាលណាខ្ញុំប្រោះប្រជាពលរដ្ឋបានបច្ច័យមកទុកខ្ញុំកាលណាខ្ញុំមិនកសាងលុយយកតាណាអស់ទៅបងប្អូនជនរួមជាតិមិនខ្វះទេបច្ច័យក៏ប៉ុន្តែបច្ច័យយកមកកសាងណាមកជាវដី6ហត្តាអស់60000ដុល្លារណាហើយដីក្រោយនេះ2ហត្តាដែលខ្ញុំកាលណាបានបញ្ជាក់មិញ10000ដុល្លារជាងកាលណាហើយយើងមកសាងចដើឡើងភ្នំអស់35000សាងសាលាបុណ្យអស់5000ជាងខ្លោងទ្វារអស់5000ដុល្លារជាងផ្លូវអស់6000ដុល្លារជាងចុចខ្សែកាវអស់5000ដុល្លារចុចណាសិតតែជាថវិកាសិតតែជាលុយទាំងអស់ណាដែលយើងបានប្រោះប្រជាពលរដ្ឋប្រោះសត្វនឹងកណាហើយកន្លែងភ្នំនេះគឺបរមីដែលស័ក្តិសិទ្ធិដែលខ្ញុំកណាបានបញ្ជាក់ឲ្យថាបារមីស័ក្តិសិទ្ធិទី1ប្រជាពលរដ្ឋរបស់យើងដែលលោកមានគ្រោះថ្នាក់ណាគ្រោះថ្នាក់មានចំណុចច្រើនណាស់ទី1អ្នកខ្លះគាត់គ្រោះថ្នាក់ដោយផ្លូវស្នេហាត្រូវការមកសម្របសម្រួលនៅបារមីព្រៃព្រឹក្សាបារមីភ្នំជាសាក្សីដើម្បីឲ្យគាត់ផ្សងរកស្នេហារបស់គាត់ជាស្នេហាពិតឬក៏ជាស្នេហាក្លែងៗឬក៏ជាស្នេហាល្បែងនៅក្នុងពិភពស្នេហាអញ្ចឹងស្នេហាមានពីរយ៉ាងមួយស្នេហាជាគូព្រេងជាគូព្រហ្មលិខិតប្រទានមួយជាគូកម្មណាអញ្ចឹងហើយអ្វីដែលគាត់មកផ្សងមកសច្ចាមកបន់ស្រន់នៅភ្នំនេះគឺគាត់មានពីរយ៉ាងបើគូព្រេងពិតរបស់គាត់គាត់សូមឲ្យរស់រៀនមានជីវិតនៅជាមួយគ្នាមួយជីវិតទៅនេះគឺជាសម្បត្តិស្នេហារបស់គាត់របស់ប្រជាពលរដ្ឋទី2សម្បត្តិទ្រព្យសម្បត្តិសម្បត្តិទ្រព្យសម្បត្តិប្រជាពលរដ្ឋទាំងអស់ទូទាំងប្រទេសនេះគាត់ចូលចិត្តធ្វើពិធីឲ្យធូបបួងសួងបន់ស្រន់សូមឲ្យមានផ្ទះបុណ្យសូមឲ្យមានដីបុណ្យឲ្យមានកូនបុណ្យមានប្តីបុណ្យប្រពន្ធបុណ្យឲ្យមានឡានបុណ្យមានម៉ូតូបុណ្យមានមាសបុណ្យពេជ្របុណ្យប្រាក់បុណ្យអំណាចបុណ្យរបស់គាត់គាត់មកបុណ្យកណាពេលណាដែលគាត់មកបន់ស្រន់ទៅគាត់ឡើងបុណ្យស័ក្តិគាត់ឡើងកិត្តិយសគាត់ឡើងបរមងារគាត់គាត់ឡើងរិស័យរបស់គាត់គាត់ឡើងហុងស៊ុយរបស់គាត់គាត់ឡើងបុណ្យបារមីរបស់គាត់គាត់យកបច្ច័យហ្នឹងយកមកកសាងប្រាសាទហ្នឹងណាគាត់មកសាងសង់ប្រាសាទហ្នឹងដូចជាប្រជាពលរដ្ឋលោកឈឺដូចជាគាត់ឈឺជាដើមអញ្ចឹងគាត់មកបន់ទៅជាទៅគាត់យកបច្ច័យមកសែនយកមកថ្វាយអញ្ចឹងទៅណាដូចជាឈឺក្បាលឈឺទ្រូងចុកពោះចុកដៃចុកជើងឬក៏ព្រាយធ្វើគាត់អញ្ចឹងយើងត្រូវតាចរចាឲ្យព្រាយនេះឈប់ធ្វើគាត់បានទេពេលដែលគាត់ជាទៅគាត់យកបច្ច័យមកធ្វើបុណ្យទី2តើខ្មោចហ្នឹងអាចឈប់ធ្វើបាបគាត់បានទេហើយបើខ្មោចឈប់ធ្វើបាបគាត់ទេគាត់យកលុយមកធ្វើបុណ្យហើយបើសិនជាគាត់មកបន់ទៅគាត់ឈប់ក្រគាត់យកបច្ច័យមកធ្វើបុណ្យយកមកកសាងនេះហើយជាកន្លែងដែលស័ក្តិសិទ្ធិជាកន្លែងបន់ស្រន់ជាកន្លែងដែលខ្ញុំកណាខ្ញុំជាលោកតាស្នងបរមីនៅទីនេះខ្ញុំកណាមានមោទនភាពថាអរគុណណាស់នៅអ្វីដែលអាយដាមលោកជំទាវពុទ្ធបរិស័ទបានគ្រប់គ្រងហើយបានលះបង់ថវិកានេះច្រើនណាស់មិនមែនម្នាក់ធ្វើបានទេលោកតានិយាយត្រូវការប្រជារាស្ត្ររាប់លានអ្នករាប់សែនរាប់កោដអ្នកដែលគាត់ត្រូវការចូលរួមត្រូវការបុគ្គលដែលលោកបរិសុទ្ធណាគាត់លះបង់កម្លាំងកាយកម្លាំងវិចារកម្លាំងចិត្តគាត់លះបង់ថវិកាដ៏មានតម្លៃនោះមកជួយ ណាប្រជារាស្ត្រអាយដាមលោកជំទាវខ្លះគាត់ជួយស៊ីម៉ង់ជួយដែកជួយខ្សាច់ជួយគ្រោះណាគាត់ជួយអឺបច្ច័យទូទៅជាដើមអញ្ចឹងបច្ច័យទាំងអស់ហ្នឹងដោយសារព្រាហ្មណ៍ពោធិសត្វនិងឡើយកងនិងខ្ញុំកណាខ្ញុំនិងអាជ្ញាធរដែននេះរៀបចំរដ្ឋបាលមួយចំណូលនិងចំណាយត្រឹមត្រូវដោយយុត្តិធម៌ដោយគតិយុត្តិដោយគ្មានបាត់បង់ថវិកានោះទេគឺចំណាយដោយទិញសម្ភារៈត្រឹមត្រូវតាមបច្ចេកទេសទី1ទី2ចំណាយហៅថាចំណាយជាងកម្មករដោយតលយៈភាពហើយទី3យើងប្រជាពលរដ្ឋដែលម្ចាស់ទានប្រធានបុណ្យគាត់ចំណាយលុយមកនោះគាត់ច្បាស់លាស់អ្វីដែលគាត់បានធ្វើអ្វីដែលគាត់បានថ្វាយអ្វីដែលគាត់បានបំពេញបេសកកម្មជាប្រវត្តិសាស្ត្រជូនជាតិមាតុភូមិនៃប្រជាណាចក្រកម្ពុជារបស់យើងមានន័យថាអ្វីដែលគាត់ធ្វើបុណ្យមកគាត់ជាអ្នកស្នេហាជាតិអ្វីដែលគាត់ជួយស៊ីម៉ងដែកខ្សាច់គ្រោះមកគាត់ជួយប្រទេសជាតិយើងជួយសាសនាយើងជួយវប្បធម៌យើងជួយសង្គមយើងជួយភ្នំយើងឲ្យរីកចម្រើនហើយខ្ញុំកណាខ្ញុំចង់បញ្ជាក់ឲ្យភ្នំលោកតាយាយឃើញមានភ្នំមានតែព្រៃមានតែដុំថ្មណាប្រវត្តិសាស្ត្ររាប់លានឆ្នាំមានលោកតាយាយណាទៅធ្វើប្រាសាទនៅលើភ្នំទៅធ្វើអីកើតមើលលោកតាយាយមើលភ្នំហើយសិតតែជាព្រៃប្រឹក្សាមានដើមឈើច្រើនណាដែលដុះរាប់សិបលានឆ្នាំកន្លងផុតទៅហើយនេះគឺជាប្រវត្តិសាស្ត្រមួយដែលខ្ញុំកណាខ្ញុំសូមបញ្ជាក់ប្រាប់លោកតាយាយលោកមៀលមីងថានេះជាទឹកដីបុរាណរបស់ពីសម័យនគរភ្នំពីបុរាណកាលមកណានេះខ្ញុំកណាខ្ញុំបានថតអញ្ចឹងប្រវត្តិសាស្ត្រនៅតាយាយមើលភ្នំទៅណាភ្នំស័ក្តិសិទ្ធិភ្នំស័ក្តិសីភ្នំស័ក្តិសមភ្នំមានបរមីភ្នំមានរិទ្ធភ្នំមានបុណ្យភ្នំលោកប៉កែណាពីដើមមកលោកតាយាយចាស់លោកបានលឺថាតយន្តហោះតែកតុំរុយមិនហ៊ានហោះកាត់ភ្នំនេះផងព្រោះភ្នំប៉កែភ្នំនេះស័ក្តិសិទ្ធិតយន្តហោះមិនហ៊ានហោះកាត់ទេណាព្រោះភ្នំនេះគឺភ្នំស័ក្តិសិទ្ធិភ្នំបរមីខ្ពស់ណាលោកតាយាយឃើញហើយមេឃក៏ខ្ពស់ភ្នំក៏ខ្ពស់បារមីក៏ខ្ពស់ណាអញ្ចឹងគឺជាកន្លែងមេដាបិតាបថោពនាងនេះជាមេដាបិតារបស់យើងទាំងអស់គ្នាដែលជាឪពុកម្ដាយលោកប្រសូតមុនយើងហើយខ្ញុំកណាខ្ញុំបញ្ជាក់ប្រាប់លោកតាយាយអញ្ចឹងថាពីដើមលោករស់នៅទាំងក្រុមនៅទាំងរូងភ្នំនៅទាំងបាត់ភ្នំនៅទាំងចង្កេះភ្នំនៅទាំងក្រោមដើមឈើទេលោកតាយាយមើលភ្នំហ្នឹងណាលោកតាយាយមើលភ្នំទៅខ្ញុំកណាថតភ្នំនេះពីដើមមេដាបិតាយើងគាត់នៅទាំងភ្នំហ្នឹងគេហៅតែនគរភ្នំនគរភ្នំលោកនៅតែនឹងភ្នំណាគ្មានវាំងគ្មានប្រាសាទគ្មានវិមានណាគ្មានផ្ទះគ្មានសម័យទេលោកតាយាយនៅរូងភ្នំណាពីសម័យឪពុកយើងម្ដាយយើងពីបុរាណ2558ឆ្នាំកន្លងផុតទៅហ្នឹងគឺឪពុកម្ដាយរបស់យើងដែលលោកកើតជាហៅថាប្រមេដានេះណានេះករាជហើយនេះខៀវហ្នឹងមេដាយើងលោកចេះហោះលោកចេះហោះលើទឹកហោះលើអាកាសណាលោកចេះប្រែរូបជានាគប្រែរូបជាមនុស្សជាអីជាដើមជាទេពអសរហ្នឹងដោយសារមេដានាគហ្នឹងលោកប្រកែអញ្ចឹងហើយបានជាមេដាយើងគឺជាវរៈនារីជាវរៈក្សត្រជាមហាក្សត្រីលីវយីឬគេហៅថាប្រមេដាសោមាវតីឬប្រមេដាលីវយីវរ្ម័នណាដែលជាមេដារបស់ប្រជារាស្ត្រទូទៅមិនមែនជាម្ដាយអ្នកណាមួយទេគឺជាម្ដាយទូទៅខ្ញុំកាលណាខ្ញុំធ្វើសកម្មភាពការសាងសង់នេះគឺជាការសាងសង់ផ្ទាល់ដែលកម្លាំងប្រជារាស្ត្រដែលគាត់ធ្វើកម្មករផងគាត់ធ្វើជាងផងគាត់ធ្វើជាអ្នកចូលបុណ្យផងគាត់ចូលរួមផងណានេះគឺជាការពិតអ្វីដែលខ្ញុំកណាខ្ញុំដឹកនាំហើយការដឹកនាំនេះពិបាកលោកតាយាយប្រមូលកម្លាំងក៏ពិបាកប្រមូលលុយក៏ពិបាកប្រមូលសម្ភារៈឡើងលើភ្នំក៏ពិបាកណាលោកតាយាយខ្វះទឹកក៏ពិបាកខ្វះសំងក៏ពិបាកខ្វះដៃក៏ពិបាកខ្វះថ្មក៏ពិបាកខ្វះខ្សាច់ក៏ពិបាកអូលោកតាយាយឲ្យខ្វះគ្រប់ច្រកទាំងអស់នៅលើភ្នំនេះខ្វះគ្រប់កន្លែងគ្រប់កលៀតកន្លោះទាំងអស់លោកតាយាយខ្វះអញ្ចឹងទោះជាចង្ហាន់ណាទោះជាបាយជាងទាំងអស់លោកតាយាយជ្រាបហើយបើសិនជាយើងមិនទិញកដាក់ស្តុបឲ្យគ្នាហូបទេហើយគ្នាមួយថ្ងៃ5ដុល្លារ6ដុល្លារហ្នឹងគ្នាកាត់ទៅអង្គកាត់ទៅម្ហូបបាញ់យកលុយទៅចិញ្ចឹមប្រពន្ធកូនក៏បានទេអញ្ចឹងបានខ្ញុំកណាខ្ញុំមានបច្ច័យដែលខ្ញុំប្រោះសត្វហ្នឹងខ្ញុំកណាទិញអង្គជូនគាត់ខ្ញុំទិញទឹកត្រីជូនគាត់ខ្ញុំទិញម្ហូបជូនគាត់ខ្ញុំទិញបន្លែជូនគាត់ទៅដើម្បីឲ្យគាត់ហ្នឹងសប្បាយចិត្តណាអ្វីដែលខ្ញុំកណាប្រោះគាត់ហ្នឹងគឺថាប្រោះប្រជាពលរដ្ឋហ្នឹងយកលុយមកកសាងអញ្ចឹងកណាគឺថាដល់ពេលគាត់ហូបបាយឆ្ងាញ់គាត់ពិសាឆ្ងាញ់គាត់មានកម្លាំងទៅគាត់ធ្វើកិច្ចការងារអីគឺថាល្អណាណាដូចជាយើងមានថ្នាំពៅឆ្អឹងគាត់យើងពៅកាពះគាត់ទៅយើងពៅកម្លាំងគាត់ទៅគាត់ខ្លាំងគាត់អីចឹងទៅគាត់មានកម្លាំងធ្វើលះលហួនរស់រាន់តាន់ពេលវេលាចឹងទៅនេះខ្ញុំកណាខ្ញុំសូមបញ្ជាក់អំពីហេតុ អំពីបញ្ហាអំពីការព័ត៌មានបន្ទាន់នៅលើកំពូលភ្នំតូចដែលដំណាក់កាលនៅថ្ងៃនេះម៉ោងនេះគឺថ្ងៃ30ខែ9ថ្ងៃជាខែ9ឆ្នាំ2014នេះគឺថាខ្ញុំកណាខ្ញុំបានជាមួយព្រាមមួយឡៅកង់ហើយនិងសហការីបានចាក់ហៅថាប្លង់សេហៅថាចាក់ប៊ីតុងអាមេនេះណាតតឹង5ម៉ែត្របដោយគឺថាពាក់កដាលមានន័យថាបាន5ដល់10ម៉ែត្រជាងបន្តិចនៅខ្វះណានៅខ្វះចិត្តពាក់កដាលទៀតបានគ្រប់ណាបានគ្រប់បដោយ30ម៉ែត្រណាព្រោះដោយសារយើងខ្វះកដាលពុំព្រោះកដាលពុំដែលខ្ញុំកណាចាក់ប្លង់សេនេះ30សន្លឹកកណា30សន្លឹកកដាលពុំកណាហើយប្លង់នេះខ្ញុំកណាបញ្ជាក់នេះប្លង់ដែលនៅជាប់ប្រាសាទនេះទៅការខ្សាច់ទៅខ្វះខាតខ្សាច់ច្រើនណាហើយទៅការខ្វះថ្មទៅការខ្វះស៊ីម៉ងទៀតដើម្បីអីគឺដើម្បីចាក់ឡប់ឡែណាដើម្បីចាក់ឡប់ឡែដើម្បីឲ្យហើយនៅទិសខាងកើតនេះឲ្យបានហើយជាស្ថាពរនៅពេលខាងមុខដ៏ឆាប់នៅខែខាងមុខនេះកណាអញ្ចឹងខ្ញុំកណាសូមបញ្ជាក់ប្រាប់អាដាមលោកជំទាវពុទ្ធបរិស័ទឲ្យលោកជ្រាបជាព័ត៌មានសូមអរគុណសូមអរគុណសោះណាខ្ញុំកណាសូមបញ្ជាក់នេះគឺចាក់ប៊ីតុងភ្លាមគឺថាប្រអិនទ្រាយគឺថាបញ្ចេញហៅថាឥន្ធនូមកមុខភ្នំតែម្ដងគឺខ្ញុំកណាសូមថតវីដេអូនេះផ្ទាល់ជូនដល់ពិភពលោកឲ្យលោកដឹងថាគ្រាន់តែចាក់ប្លង់សេហើយនៅម៉ោង3:30នាទីនេះនៅថ្ងៃ30នេះឃើញឥន្ធនូស្អាតមែនទែនណាហើយអាដាមលោកជំទាវពុទ្ធបរិស័ទលោកឃើញទៅគឺថាល្អគឺឥន្ធនូនេះខ្ញុំកណានឹងទាញកាមេរ៉ាផ្ទាល់ណាឥន្ធនូនេះគឺទាញកាមេរ៉ាផ្ទាល់ហើយបងប្អូនមើលហើយភ្ញាក់ផ្អែលពិភពលោកថាឥន្ធនូនេះស្អាតណាហើយខ្ញុំកណាបង្ហោះជូនដល់ពិភពលោកថានេះគឺជាចុះមកផ្ទាល់តែម្ដងកណានេះគឺជាឥន្ធនូណាចុះមកនៅកន្លែងខាងមុខភ្នំយើងផ្ទាល់តែម្ដងនៅម៉ោង3:30នាទីនៅថ្ងៃ30កណានេះគឺជាឥន្ធនូដែលយើងបានថតបានចុះនៅចំពីមុខរបស់យើងកណាគឺនេះគឺជាដែលយើងបានថតឃើញផ្ទាល់នៅឥន្ធនូដែលចុះមកនៅកន្លែងយើងនេះណាគឺស្អាតណាស់លោកតាយាយស្អាតមែនទែនគេណាស្អាតគេណានេះគឺជាឥន្ធនូបងប្អូនជុំរួមជាតិលោកតាយាយនេះឥន្ធនូណាគឺឥន្ធនូណាចុះមកគេណាចុះមកកន្លែងភ្នំរបស់យើងគឺឥន្ធនូចុះមកលើភ្នំរបស់យើងនៅខាងទិសខាងកើតភ្នំតែម្ដងគឺមានឥន្ធនូចុះមកណាចុះមកកណាគឺចំណុចពិសេសបំផុតនៅចំពីមុខភ្នំនេះតែម្ដងនេះគឺខ្ញុំកណាថតឥន្ធនូចុះផ្ទាល់នៅលើកំពូលភ្នំតូចរបស់យើងកណាគឺចុះជាប់នឹងខាងមុខភ្នំយើងតែម្ដងកណាហើយស្អាតមែនទែនឥន្ធនូលោកតាយាយឃើញឥន្ធនូស្អាតកណាឥន្ធនូស្អាតមែនទែនកណាស្អាតណាស់ឥន្ធនូកណាឥន្ធនូកណាឥន្ធនូស្អាតណាស់លោកតាយាយកណាហើយបាត់ទៅវិញនៅម៉ោង4ណាគឺបាត់ទៅវិញគឺថាម៉ោង3:30នាទីក្បែរម៉ោង4ហើយគឺថាជាងកំពុងតែរៀបចំជញ្ជូនថ្មផងជញ្ជូនខ្សាច់ផងហើយគាត់សម្រាកខ្លះហើយគាត់ដូរគ្នាខ្លះហើយនេះគឺចាក់នៅសល់តែបន្តិចទៀតហើយជាស្ថាពរនៅជាវគ្គខណ្ឌបញ្ចប់អ្វីដែលយើងបានបំពេញបេសកកម្មនិងគម្រោងផែនការរបស់យើងដែលយើងបានធ្វើនេះគឺជាសាច់បេតុងសុទ្ធណាដែលយើងបានចាក់មានន័យថាពីខ្លងទ្វារប្រាសាទយើងហ្នឹងមកខាងជើងនេះគឺយើងបានចាក់ហើយនៅថ្ងៃ30ខែ9នេះគឺយើងហើយពាក់កណ្ដាលហើយគេណាចម្រើនពោនៅម៉ោង3:30នាទីរហូតដល់ម៉ោង4ទៅម៉ោង5នេះគឺថានឹងបានហើយជាស្ថាពរនៅថ្ងៃនេះកណានេះគឺវគ្គខណ្ឌពីខ្លងទ្វារឆ្ពោះមកទិសខាងជើងនៃប្រាសាទនេះគឺនៅខ្ញុំកណាថតនេះគឺជាចាក់ ម្សិលមិញរហូតដល់ម៉ោង8យប់គឺយើងចាក់បានដោយជោគជ័យកណានេះហើយដែលយើងបានធ្វើកណាកណានេះគឺជាកម្មករជាងដែលលោកបានបេសកកម្មបុគ្គលិកជាងរបស់យើងគឺថាកំពុងតែនឹងធ្វើកិច្ចការងារផ្ទាល់នៅលើកំពូលភ្នំនេះហើយនេះគឺថាម៉ោង4ក្បែរ5គឺថាភ្លៀងកំពុងតែបន្ទាប់ពីឥន្ធនូធ្លាក់មកភ្លៀងធ្លាក់មកជោគជាំឥឡូវនេះគណៈកម្មការយើងកំពុងតែថតទាំងភ្លៀងហើយគណៈកម្មការយើងក៏កំពុងតែចាក់ទាំងភ្លៀងដែរដើម្បីបង្ហើយនៅចាក់ប៊ីតុងទីតាំងប្រវត្តិសាស្ត្រដែលជាងខ្លះក៏វល់ប៉ោតណាវល់ថ្មហើយជាងខ្លះលោកបានចូលបេសកកម្មប្រឡូកផ្ទាល់នេះហើយខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនជនរួមជាតិថាការធ្វើនេះណាគឺមិនថាក្តៅមិនថាភ្លៀងមិនថារងាឬក៏មិនថាចុកដៃចុកជើងទេថាគាត់បានបេសកកម្មណាបំរើណាគឺការងារដោយយកចិត្តទុកដាក់ណាគឺថាដោយយកចិត្តទុកដាក់អ្វីដែលគាត់បានធ្វើហត់ណាស់បងប្អូនជនរួមជាតិណាមួយថ្ងៃតែ6ដុល្លារទេណាគាត់ខំណាអស់ពីដួងហរតីទោះជាភ្លៀងទោះជាផ្គរណាទោះជាក្តៅរងាគាត់មិនខ្លាចនឿយហត់ទេគឺថាដើម្បីអ្វីដែលគាត់ធ្វើនេះគឺថាដើម្បីនៅការពិតអ្វីដែលជាការអភិវឌ្ឍជាតិការកសាងជាតិការដែលធ្វើប្រយោជន៍នៅបុណ្យនៅបារមីដ៏ឧត្តមឧត្តមនេះហើយគឺជាសមិទ្ធផលដែលយើងបានធ្វើហើយបងប្អូនឃើញហើយនេះគឺជាភ្លៀងណាគឺថាភ្លៀងតិចតិចមកបងប្អូនជុំរួមជាតិហើយគឺថាភ្លៀងតិចតិចភ្ញៀវមកផងហើយខ្ញុំកណាប្រោះព្រំដល់ប្រជារាស្ត្រផងហើយថតវីដេអូផងហើយនេះខ្ញុំកណាខ្ញុំមានមោទនភាពដែលបានកម្មករកម្មការនេះជាងលោកបានតស៊ូទាំងភ្លៀងរលឹមបញ្ជាក់ភាពស្មោះត្រង់ភក្តីនៅអ្វីដែលគាត់បានធ្វើបេសកកម្មជាមោទនភាពជារឿងអ្វីដែលយើងបានធ្វើនេះខ្ញុំកណាខ្ញុំនឹងបង្ហោះវីដេអូនេះជូនដល់ពិភពលោកថានេះជាការកសាងជាការអភិវឌ្ឍនៃការបំពេញបេសកកម្មនៅភូមិព្រៃឃុំជើងភ្នំស្រុកភ្នំរបស់យើងគឺជាប្រវត្តិសាស្ត្រដែលយើងបានធ្វើបានដោយជោគជ័យណាចាក់ប៊ីតុងហើយវគ្គខាងនេះនៅខ្វះខាតចំណុចខ្សាច់ថ្មនៅខ្វះខាតស៊ីម៉ង់ដែកបន្តទៀតណាទៅការកសាងបន្តទៅទៀតនេះខ្ញុំកណាខ្ញុំសូមបញ្ជាក់ប្រាប់ដល់លោកតាលោកយាយលោកមាលោកមីលោកបានជ្រាបជាព័ត៌មានណានេះគឺថាខ្ញុំថតវីដេអូនេះគឺសូមបញ្ជាក់ប្រាប់ពិភពលោកថាឥឡូវនេះគឺឥន្ធនូចុះមកទៀតហើយគឺចុះមកចំគោលដៅភ្នំយើងតែម្ដងគឺនេះចុះចំខាងមុខភ្នំជាប់តែម្ដងគឺឥន្ធនូណាហើយមិញម៉ោង3:30នាទីលោកចុះមកឥឡូវនេះគឺម៉ោង4ជាងបន្តិចនេះក៏ឯម៉ោង5នេះគឺថាឥន្ធនូលោកចុះមកមួយសាទៀតអញ្ចឹងមានន័យថាក្នុងម៉ោង3:30នាទីឥឡូវម៉ោង4ក្បែរម៉ោង5នេះគឺថាប្រអិនលោកបញ្ជូនរាជសារមកទៀតហើយគឺថាឥន្ធនូគេហៅថាឥន្ធនូឥន្ទ្រអបរិហេតុរោវហបរណអន្តរីមហាបរនិខន្តរានេះគឺខ្ញុំកណាខ្ញុំចាក់ប៊ីតុងហើយណានៅម៉ោងនេះគឺថាចម្លែកអស្ចារ្យក្រៃណាប្រជារាស្ត្រលោកអញ្ជើញមកច្រើនហើយកម្មករយើងធ្វើទាំងភ្លៀងរលឹមហើយមានឥន្ធនូចុះមកទៀតណាឥន្ធនូនៅខាងនេះក៏មានឥន្ធនូដែរនេះគឺខ្ញុំកណានឹងទាញជូនដល់បងប្អូននេះគឺឥន្ធនូទៀតណាឥន្ធនូណាអញ្ចឹងឥន្ធនូមានន័យថាលោកចុះមកតែម្ដងកាលណានេះគឺខ្ញុំកណាថតផ្ទាល់នៅអ្វីដែលឥន្ធនូដែលលោកចុះមកកាលណាជាឆោពន់ភ្នំហើយគឺជារឿងចម្លែកមួយដែលយើងចាក់ប្លង់សេប្រវត្តិសាស្ត្រ2557ឆ្នាំ58ឆ្នាំហើយនេះមិនដែលមាននៅម៉ោង3:30នាទីចុះម្ដងឥឡូវនេះប្រជារាស្ត្រគាត់ឆ្ងល់គាត់ហើយឥឡូវម៉ោង4ក្បែរ5នេះគឺថា មានអឺអឺរូបហៅថាអន្តនូចុះមកភាសាទៀតហើយខ្ញុំកណាខ្ញុំនឹងទាញរូបថតរូបភាពផ្ទាល់ដែលខ្ញុំកណាទាញទៅលើមេឃនេះគឺថាជារូបរបស់អន្តនូណាផ្ទាល់ដែលខ្ញុំកណាទាញណានេះគឺទាញហើយរូបនេះគឺថាថតពិតប្រាកដមិនមែនកាត់តហើយឬក៏មិនមែនជាស្អីទេគឺថាម៉ោង3:30នាទីលោកអន្តនូមកម្សាឥឡូវនេះគឺម៉ោង4:05នេះគឺថាលោកមកកម្សាទៀតអញ្ចឹងចម្លែកមែនទែននៅម៉ោងនេះគឺថាអស់លោកភ្លៀងផងហើយមកអន្តនូធ្លាក់មកទៀតអញ្ចឹងសង្ឃឹមថាពិភពលោកមានការចាប់អារម្មណ៍នៅទឹកដីរបស់បថោងពនាងនេះទឹកដីរបស់មេដាបិតាដើមពុកដើមម្ដាយដើមរបស់យើងជាប្រវត្តិសាស្ត្រហើយនេះគឺលោកមេភូមិហើយមេជាងកូនជាងលោកបានចាក់បង្ហើយនៅកោកាចង់បញ្ចប់នៅសាច់រឿងដែលយើងបានចាក់នៅពេលនេះឥឡូវនេះជាងលោកកំពុងតែឈរទាំងភ្លៀងរលឹមតែម្ដងហើយមានភ្ញៀវនោះឡើងមកផងដែរហើយនេះគឺមេឃលោកតាយាយនេះគឺជាឥន្ធនូដែលខ្ញុំកណាថតណាថតណាថតផ្ទាល់ណាគឺថាថតផ្ទាល់ហើយអស់លោកឃើញហើយគឺថានេះជាឥន្ធនូឆោពាន់ណារបស់ប្រឥន្ទ្រីធរាជនិងប្រព្រំពមាតាបិតាចតុឆ្កានតបតឹងយាមាតោសិទ្ធមរតីពមាតាបិតាត្រីភពពមាតាបិតាត្រីឋានពមាតាបិតាចក្រវាលពមាតាបិតាមត្តិបជាដើមណាលោកមានបុណ្យបរមីខ្ពស់គឺប្រជាពលរដ្ឋដែលលោកអញ្ជើញមកបន់ស្រន់នៅលើកំពូលភ្នំហើយខ្ញុំកណាបានបញ្ជាក់ឲ្យថាមួយថ្ងៃ50នាក់ទៅ100នាក់ណាដែលភ្ញៀវលោកមកបន់ស្រន់បួងសួងនៅលើភ្នំយើងនេះហើយខ្ញុំកណានេះគឺជាស៊ីម៉ង់ដែលដឹកចូលមកចំនួន5តោនស្មើនឹង5តោនហើយដឹកខ្សាច់ដឹកថ្មឡើងមកជាបន្តបន្ទាប់ដោយសារការសាងសង់ត្រូវការហើយនេះគឺភ្ញៀវដែលលោកជួយមកពីព្រឹករហូតដល់មកពេលនេះខ្ញុំកណាខ្ញុំប្រោះសាត់រហូតកណាថ្ងៃនេះចូលជា50នាក់ណាដែលខ្ញុំកណាជាប់ដាក់ផែនការសាងសង់ផងហើយបញ្ជាកម្លាំងផងហើយប្រោះសាត់ផងមកម្ដង10នាក់20នាក់10នាក់20នាក់ហ្នឹងគឺថាពីព្រឹករហូតដល់ស្មាននេះគឺណាលោកបានជួយមកហើយនេះគឺម៉ោង4:75ហើយគាត់ជួយមកទៀតគឺថាដើម្បីបន់ស្រន់បួងសួងដល់វត្ថុស័ក្តិសិទ្ធិដែលមានឫទ្ធីអំណាចបុណ្យបារមីជាស្ដាហើយដែលខ្ពង់ពោះដែលបូរបូដោយក្បាច់រចនាបថដ៏វិសេសវិសាលដ៏វិសេសពិសិដ្ឋដែលជាទឹកដីដ៏មានបុណ្យដ៏មានបារមីខ្ពង់ពោះដែលយើងបានចារទុកប្រវត្តិសាស្ត្រនៅវត្ថុទាំងអស់នេះជាវត្ថុដ៏មានតម្លៃគណៈឲ្យព្រះឥន្ទដ៏មានបុណ្យព្រះព្រហ្មទេវតាព្រះបរមីព្រះសម្មាសម្ពុទ្ធនៅក្នុងមហាប្រាសាទនោះប្រកែស័ក្តិសិទ្ធិដែលប្រជារាស្ត្រលោកបន់ស្រន់ទៅកកបណាគឺថាគាត់តែងតែយកបច្ច័យមកជួយសាងសង់នៅប្រាសាទយើងជាបន្តបន្ទាប់មិនថាក្នុងប្រទេសក្រៅប្រទេសទេអញ្ចឹងខ្ញុំគណៈខ្ញុំសូមអរគុណនៅទឹកចិត្តដ៏ថ្លាថ្លៃដែលបរិសុទ្ធរបស់បងប្អូនជួមរួមជាតិផងដែរណាសូមអរគុណកណាសូមបញ្ជាក់ប្រាប់លោកតាយាយលោកមីលមីងនេះជាផ្លូវនៅក្នុងមុខអាស្រមនៅមុខអាស្រមរបស់ប្រាសាទនៅទីតាំងនៅកន្លែងដែលខ្ញុំកណាបង្ហោះជូនបងប្អូនជួមរួមជាតិនេះជាប្រាសាទដែលនៅលើកំពូលភ្នំដ៏ស្រស់ដ៏ស្អាតណាដែលជាសោភ័ណភាពដ៏វិសេសវិសាលផងដែរកណានេះហើយជាការពិតដែលខ្ញុំកណាថតមិនសមនេះមានឥន្ធនូចុះហៅថាពីរដងនេះគឺជាខ្ញុំកណាបានថតពីខាងក្រោមទៅដល់កំពូលភ្នំណាដើម្បីបញ្ជាក់អំពីបញ្ហាដែលសាងសង់ហើយបញ្ហាខឿនហើយបញ្ហាមួយចំនួននៅក្នុងវីដេអូនេះស្រាប់អញ្ចឹងខ្ញុំកណាជាទីបញ្ចប់ក៏សូមប្រគិនពរដល់ដេចគុណឧត្តមលោកជំទាវពុទ្ធបរិស័ទសូមបានសុខភាពល្អកាយពលល្អកម្លាំងខ្លាំងក្លាពិសេសខ្ញុំកណាសូមប្រគិនពរដល់ប្រជារាស្ត្រជាសពប្រជាជនដែលបានគ្រប់គ្រងការសាងសង់ការអភិវឌ្ឍនៃការបំពេញបេសកកម្មដ៏វិសេសវិសាលនៅក្នុងទឹកដីមាតុភូមិនៃខ្មែរអង្គររបស់យើងអញ្ចឹងសូមឲ្យប្រជាពលរដ្ឋលោកតាយាយលោកមេលមីងបានសេចក្តីសុខសេចក្តីចម្រើនតិចតិជុំនៅពេលនេះក៏សូមព្រះឥន្ទព្រះព្រហ្មទេវតាទាំងអស់ជួយប្រោះព្រំប្រទានពរទប់ស្ថារិកាពរដល់លោកតាយាយលោកមេលមីងទាំងអស់បានសុខកាយសុខវិជ្ជាសុខចិត្តសុខកំណត់សុខបេះដូង ពិសេសបំផុតឲ្យមកតិចតិជុំសុខដុមរំលាគ្រប់ពេលវេលាកុំបីឲ្យខានឡើយសូមអរព្រគុណសូមអរគុណណាណានេះគឺភ្ញៀវនៅរងចាំលោកតាគាត់ជួយមកពីទីចិត្តទីឆ្ងាយគាត់ថ្ងៃនេះជាថ្ងៃទី1ខែ10 2011គឺនៅកន្លែងខុទ្ទកាល័យមណ្ឌលមនីស្ថានរបស់ណាវត្ថុដែលស័ក្តិសិទ្ធិមហិទ្ធិឫទ្ធិនៃបុណ្យបរមីដែលចេស្តាខ្ពង់ខ្ពស់នៅដែនដីមរិនគរភ្នំដ៏មានបុណ្យខ្ញុំកាលណាសូមប្រគេនពរដល់ឯកឧត្តមលោកជំទាវពុទ្ធបរិស័ទជាសពរោះដែលបានគ្រប់គ្រងការកសាងការបំពេញទូនីតិរដ្ឋបាលផ្លូវក្នុងផ្លូវបរមីដែលមានទុស្សបារមីព្រះឥន្ទ្រីនិងព្រះព្រហ្មទេវតានិងបរមីឋានមនុស្សឋានប្រជុំនេះនិងវត្ថុស័ក្តិសិទ្ធិដែលមានឫទ្ធីអំណាចបុណ្យបរមីជាសារៈទាំងអស់ដែលលោកតែងតែបំពេញបេសកកម្មដ៏មានតម្លៃនៃវត្ថុដ៏ស័ក្តិសិទ្ធិមហិទ្ធិឫទ្ធិដ៏មានបុណ្យបរមីជាសារៈដ៏ខ្ពង់ខ្ពស់។